សួស្តីជនរួមភាសាអ្នកសិក្សាភាសាខ្មែរទាំងអស់គ្នាថ្ងៃនេះសូមលើកយកមេតិពាក្យសូដូចពាក្យដែលមានន័យច្រើនសាទិយសម្បសូមសិក្សាពីពាក្យដែរហើយនឹងពាក្យដែរពាក្យវិញនេះដែលឃើញអសាទសេច្រឡំគ្នាបាទសរសេរខុសមិនច្បាស់ថាជាដែរឬក៏ជាដែរអញ្ចឹងដើម្បីស្គាល់ពាក្យពីរហ្នឹងយើងសិក្សាមួយឲ្យច្បាស់កាលណាយើងស្គាល់មួយច្បាស់ហើយអញ្ចឹងមួយទៀតយើងនឹងមិនច្រឡំទៀតទេព្រោះយើងច្បាស់មួយហើយយើងមិនច្រឡំអាផ្សេងទៀតទេបាទជាបន្តយើងមកសិក្សាអំពីពាក្យដែលបាទសិក្សាដែលឲ្យច្បាស់លាស់សិនអញ្ចឹងដែលមានប្រភេទពាក្យ3នៅទីនេះគឺពាក្យដែលសំខាន់ជាងគេដែលជាឈ្នាប់បាទវាសំខាន់ក្នុងការប្រើប្រាស់បែបវេយ្យាករណ៍ហើយដែលទី2គឺជាកិរិយាជំនួយដែលទី3គឺជានាមអញ្ចឹងខ្ញុំសូមបញ្យល់ដែលឈ្នាប់ដំបូងគេពាក្យប្រាប់ដំណើរនៃអំពើសម្រាប់និយាយភ្ជាប់នាំមុខនាមសព្ទអញ្ចឹងឈ្នាប់ហ្នឹងវាសម្រាប់ភ្ជាប់នាំមុខនាមសព្ទ clear និង clear សព្ទនាមឈ្នាប់ដែលបាទហ្នឹងវាមួយទៀតឧទាហរណ៍ពាក្យដែលគេនិយាយក៏ត្រូវយ៉ាងដែរអាហ្នឹងហើយនាំមុខនាមសព្ទដំណឹងដែលខ្ញុំឮមកវាមិនប្រកាសថាខុសនោះទេនឹងក៏នៅមុខនាមសព្ទដែរទី3នោះជាសាលារៀនដែលរាជការចំណាយប្រាក់ឲ្យសាងសង់ខ្ញុំចូលចិត្តការងារឧទាហរណ៍ទី4ខ្ញុំចូលចិត្តការងារណាដែលមានប្រយោជន៍ចឹងនេះនៅក្នុងលំនាំជា clear និង clear បាទគេហៅថាសព្ទនាមឈ្នាប់ដែលមានប្រយោជន៍តែគេមានប្រយោជន៍គឺការងារអញ្ចឹងវាភ្ជាប់ឃ្លាដែលមានប្រយោជន៍ផងវាជំនួសឲ្យពាក្យការងារផងទីដែលទី2ជាគេយកជំនួយអញ្ចឹងនៃទី1ធ្លាប់បានរួចយ៉ាងនេះម្ដងហើយបានធ្វើយ៉ាងតិចម្ដងហើយអញ្ចឹងយើងត្រូវឲ្យច្បាស់ថាគេយកជំនួយវាប្រើសម្រាប់ជួយកិរិយាអញ្ចឹងវាមានកិរិយាមួយនៅជាមួយវាឥឡូវយើងមើលទាំងអស់គ្នាឧទាហរណ៍មួយតើលោកដែលធ្វើការងារនឹងទេអញ្ចឹងតើមួយណាគឺជាកិរិយាបាទការងារធ្វើការងារជាកិរិយាអញ្ចឹងដែលធ្វើការងារនឹងឬទេដែលជាកិរិយាជំនួយឧទាហរណ៍ទី2ខ្ញុំមិនដែលបានទៅលេងទឹកសមុទ្រម្ដងសោះបាទអញ្ចឹងរបស់ទី2ហ្នឹងមួយណាជាកិរិយាបានទៅលេងបាទដែលវាជំនួយប្រាប់ឲ្យដឹងថាយើងធ្លាប់យើងមកពិសោធន៍នៃទី2តែងតែឧទាហរណ៍ពួកគាត់ដែលធ្វើតែអញ្ចឹងមកភាសាខ្លះយើងធ្លាប់ឮដែរពួកគាត់ដែលធ្វើតែអញ្ចឹងវាដែរទៅធ្វើអញ្ចឹងមិនដែរធ្វើអីផងដែរទៅធ្វើអញ្ចឹងធ្លាប់ស្ដៀងនៅខាងលើដែរតែទី3ជានាមបាទសំណល់ហ្នឹងថាយើងធ្លាប់លើពាក្យដដែលហ្នឹងដដែលរបស់ដដែលគេរបស់ដែលសល់ឬដែលគេប្រើប្រាស់ហើយជានាមដំណែលនាមមួយទៀតណាមិនដែរឬក៏ដំណែលឧទាហរណ៍មួយប្អូននោះស៊ីបាយដែរគេណាស៊ីបាយដែរគេឧទាហរណ៍ទី2នាងមិនចង់ប្រើរបស់ដែរពីគេនោះទេអញ្ចឹងយើងអានដឹងយើងស្វែងយល់ហើយមើលវាចុះឡើងចុះឡើងឈ្នាប់កណៃវាភ្ជាប់មកវាភ្ជាប់ឃ្លាដូចខាងក្រោមនេះហើយវាជំនួសនឹងកែសព្ទនាមឈ្នាប់ដែរកណៃវានាំមុខនាមសព្ទពីខាងលើនេះពាក្យនេះខ្ញុំលឺអីលឺដំណឹងបាទអញ្ចឹងដំណឹងមិនដំណឹងវាមិនប្រកាសថាខុសនោះទេ
ចានោះនៅមុខនេះភាសាបងបាទអញ្ចឹងបន្ទាប់ពីយើងស្វែងយល់ពាក្យដែលហើយយើងនឹងទៅមើលពាក្យដែរដែរមែនទែនទៅវាសម្រាប់ដាក់ខាងចុងរបស់ទេមានអីថាច្រឡំទេដែរនឹងរោនោះតោះដែរសំទុះដែរបាទដែរវាមានដែរវាមានន័យវាមានន័យ3ជាគុណកិរិយាមានដូចគ្នាបានដូចគ្នាបងឧទាហរណ៍ខ្ញុំទៅដែរណាខ្ញុំទៅដែរខ្ញុំទៅដូចគ្នាខ្ញុំទៅបានដូចគ្នាឬខ្ញុំទៅផងមែនតែនទៅមានន័យថាផងជាងណាខ្ញុំទៅផងអាចជាមួយបន្តទៅដូច្នេះក៏បានឧទាហរណ៍ទី2ដូច្នេះក៏បានដែរអញ្ចឹងដូច្នេះក៏ក៏ដូចគ្នាក៏បានដូចគ្នាតទី3អ្នកទៅជាមួយនឹងខ្ញុំដែរឬទៅជាមួយខ្ញុំផងឬផងឬនេះជំនួសពាក្យផងហើយជាងល្អក៏បើដែរណាល្អដូចគ្នាល្អបានដូចគ្នាឡាទី2ជាការពិតឬក៏មែនបាទជាការប្រធាននៃជាការពិតឬក៏មានន័យថាមែនជាមួយជំនួសចូលណាផ្ទះនេះនៅឆ្ងាយណាស់ដែរអញ្ចឹងទីនេះនៅឆ្ងាយណាស់ជាការពិតទីនេះនៅឆ្ងាយជាការពិតយើងចង់បញ្ជាក់ដែរថាវាពិតអញ្ចឹងមែនយើងដឹងតែទៅណាដែរយើងដឹងហើយណាឬក៏ផ្ទះនេះនៅឆ្ងាយណាស់មែនឆ្ងាយណាស់មែនឆ្ងាយណាស់នេះគឺគាត់ជំនួយឆ្ងាយមែនណាឆ្ងាយណាស់មែនណាគាត់ជំនួយរបស់វាទេជួនកាលយើងជំនួយទៅរៀងឆ្កងអញ្ចឹងបានគេប្រើពាក្យដែរទី3សពសូចរនឹងគឺសັບបន្ទងវាសំគាល់សំដីគួរសំភ្លាមភ្លាមដែលមានលក្ខណៈមិនសូវរស់រាន់វាថាគេនិយាយអីមួយហើយយើងយើងឆ្លើយតបណាឲ្យគេដឹងដែរអញ្ចឹងឧទាហរណ៍ខ្ញុំជួយចិត្តវាដែរណាខ្ញុំជួយចិត្តវាវាដែរមកប៉ុណ្ណឹងទេសម្រាប់ពាក្យដែរអញ្ចឹងយើងអាចចំណាំណាអាចយល់ពីយំនៃរបស់វាជាពិសេសទីតាំងរបស់វាវានៅតែខាងចុងគេទេវាអត់ដូចសពឆ្នោវិញឆ្នោវាភ្ជាប់ clear វាភ្ជាប់ពាក្យអីចឹងទៅវាឯដែរនេះវាអត់ទេវានៅតែខាងចុងទេមានតែទៅវាដូចនេះចឹងសាប់បន្ថែមចុងនៅខាងចុងទេបាទអរគុណច្រើន